ដាជនលិមុឬអាចនិងសបិនឃើញលិមុឬអាចឬប្រឡាក់តាមខ្លួនប្រាណប្រាប់ហេតុអដឹងអ្វីខ្លះបច្ចុប្បន្ននេះវិជាសាស្ត្រកាន់តែរីចម្រើនតែជំនឿក៏នៅតែដដាមក្នុងផ្នត់គំនិតរបស់ជនជាតិខ្មែរទោះយ៉ាងការយល់សបិន ដាជនលិមុឬអាចឬប្រឡាក់តាមខ្លួនខ្មែរយើងដែលមានជំនឿនិងគិតថាអាចនឹងមានហេតុការណ៍ផ្សេងៗកើតឡើងបើតាមការស្រាវជ្រាវនៅក្នុងតម្រាបុរាណឈ្មោះថាទំនីនិមិត្តព្រមជាតិច្បាប់ពលរដ្ឋបានទស្សន៍ទីថាមនុស្សប្រុសស្រីឯណាសបិនថាខ្លួនបានជន់លិមុឬអាចឬលិមុប្រឡាក់ខ្លួនតាមរាងកាយសបិននេះប្រាប់ហេតុឲ្យដឹងថា មាននឹងជួបប្រសពជោគលាភប្រាក់ឬរបស់របរផ្សេងគួរជាទីគប់ចិត្តទំនាយក្នុងគម្ពីរតម្រាក៏ប្រាប់ទៀតថាមនុស្សប្រុសស្រីណាដែលសបិនឃើញបែបនេះបើផ្សងលើឆ្នោតអាចត្រូវលាបធំតាមជំនឿជនជាតិខ្មែរសបិនគឺជាហេតុឲ្យមនុស្សយើងម្នាក់ៗដឹងអំពីគ្រោះកាចឬលាបកាចឡើងដែលត្រូវការពីមុនទើបជាការប្រសើរ ប្រសិនបើអ្នកសបិនឃើញលិមុគឺវាមាននៃខុសៗគ្នានៅតាមប្រភេទនៃសបិនដែលសបិនខ្លះគឺល្អហើយខ្លះទៀតគឺអាក្រក់ដូច្នេះហើយនៅក្នុងវីដេអូនេះគឺជាអត្ថន័យនៃការសបិនឃើញលិមុគឬអាចមួយសបិនឃើញចាប់លិមុគការសបិនបែបនេះទំនាយទីថាគឺអាក្រក់ណាស់អ្នក នឹងត្រូវបានគេនិយាយដើមហើយអ្នកនឹងអាប់អន់កិត្តិយសពីរសបិនឃើញចង់ញ៉ាំលិមុគប្រសិនបើនរណាម្នាក់សបិនចង់ញ៉ាំលិមុគមានន័យថាសាច់ញាតិឬមនុស្សជុំវិញខ្លួននឹងមានការខកចិត្តចំពោះអ្នកបីសបិនឃើញលិមុគខ្លួនឯងការសបិនបែបនេះមានន័យថា អ្នកនឹងមានសំណាងឬឱកាសល្អជិតមកដល់អ្នក4សបិនឃើញលិមុគរបស់អ្នកដតីប្រសិនបើអ្នកសបិនឃើញលិមុគរបស់អ្នកដតីវាមាននៃថានឹងមានមនុស្សដែលនាំមកនៅសំឡាងល្អក្នុងជីវិតរបស់អ្នក5សបិនឃើញលិមុគនៅក្នុងបន្ទប់ទឹកការសបិនបែបនេះមានន័យថាក្នុងអំឡុងពេលនេះ បើអ្នកគិតចង់ធ្វើអ្វីក៏បានប៉ុន្តែត្រូវតែអត់ធ្មត់បន្តិចទើបទទួលបានជោគជ័យ6សបិនឃើញលិមុគក្នុងមង្គលប្រសិនបើអ្នកណាម្នាក់សបិនឃើញលិមុគនៅក្នុងមង្គលវាមានន័យថាអ្នកនឹងត្រូវបានគេចាប់ប្រកាន់អ្វីមួយឬនិយាយរឿងអាក្រក់ពីអ្នកដែលអាចបំផ្លាញសុខភាពផ្លូវចិត្តរបស់អ្នក 7សបិនឃើញលិមុគច្រើននៅលើឥដ្ឋបើសបិនឃើញបែបនេះមានន័យថាអ្នកនឹងទទួលបានកេរ្តិ៍ឈ្មោះកិត្តិយសសំឡេងល្អឬមានទ្រព្យសម្បត្តិហូរហៀរជាដើមអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាបងប្អូនទាំងអស់គ្នាបានចិត្តជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe នៅ Channel 7Dream បន្តមកទៀតសូមចេះសញ្ញារូបគណ្ដឹងសូមអរគុណ